ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងផលផ្លែរបស់ព្រះវិញ្ញាណចំណុចដែលត្រូវបន្តនេះគឺតាក់ទងជាមួយនឹងចំណុចទី3ប្រជាម្ចាស់បានត្រាស់ហៅយើងឲ្យមានសេចក្តីសុខសាន្តជាមួយនឹងទ្រង់និងមនុស្សជុំវិញយើងព្រះអង្គក៏បានហៅយើងដែលជាគ្រប់បរសាទឲ្យយើងរស់នៅដោយមានសេចក្តីសុខសាន្តហើយស្ងៀមស្ងាត់យើងមិនអាចមានសេចក្តីសុខសាន្តបានទេបើយើងមិនមានភាពអត់ធ្មត់ហើយដូច្នេះហើយបានជាសាវកពលបានលើកឡើងអំពីចំណុចនោះបន្ទាប់ពីសេចក្តីសុខសាន្តចំណុចទី4សេចក្តីអត់ធ្មត់សេចក្តីអត់ធ្មត់គឺជាលក្ខណៈសម្បត្តិមួយដែលជួយឲ្យបុគ្គលម្នាក់មានការទ្រាំទ្រពេលឈ្លោះគ្នាពេលមានការឈឺចាប់ពេលមានគេស្ដីបន្ទោសហើយក៏ជួយយើងឲ្យចេះអត់ធ្មត់ដោយចេះរង់ចាំឲ្យអ្នកដែលធ្វើឲ្យយើងមានការឈឺចាប់កាយខ្លួនពេលដែលរក្សាតាំងឃើញថាវាមិនអាចយកឈ្នះលើបុគ្គលណាមួយដោយការបង្ខំភ្លាមៗនោះវានឹងចំណាយពេលយូរដើម្បីនឹងព្យាយាមយកឈ្នះវាដឹងថាយើងខ្សោយហើយយើងមិនអាចទ្រាំទ្របានយូរហេតុដូច្នេះហើយបានជាវាល្បងយើងម្ដងហើយម្ដងទៀតរហូតទាល់តែវាឈ្នះដើម្បីឲ្យយើងអាចនឹងទ្រាំនឹងការវាប្រហាររបស់អរិយសាតាំងបានដាច់ខាតយើងត្រូវតែមានភាពអត់ធ្មត់ហើយចាំរហូតដល់វាមានការនៅហត់ក្នុងការល្បងយើងរីឯចំណុចទី5សេចក្តីសប្បុរសយើងត្រូវតែចេះមានភាពសប្បុរសក្នុងការប្រព្រឹត្តនឹងការរស់នៅជាប្រចាំថ្ងៃរបស់យើងអ្នកដែលដើរតាមដំណឹងល្អដល់ពិតត្រូវធ្វើជាមនុស្សមិនចេះខឹងឬក៏មានគំនុំប៉ុន្តែត្រូវធ្វើជាអ្នកដែលសុភាពទន់ភ្លន់គួរសមចេះថ្នាក់ថ្នមសម្ដីដែលការធ្វើបែបនោះនឹងជួយលើកទឹកចិត្តឲ្យអ្នកដទៃស្វែងរកគ្នាគេការមានចិត្តសប្បុរសនឹងមើលរំលងកំហុសខុសឆ្គងអ្នកដទៃហើយនឹងបំភ្លេចវាចោលការមានសេចក្តីសប្បុរសតែងតែមានការរីករាយក្នុងការចោះចូលនឹងអ្នកដទៃការមានសេចក្តីសប្បុរសតែងតែចេះសម្របខ្លួនជាមួយនឹងមនុស្សដែលគេពិបាកចូលជាមួយមានសម្រងសម្ដីពីដើមមួយថាលោកអ្នកត្រូវតែស្គាល់របៀបរបបរបស់មិត្តភ័ក្តិរបស់ខ្លួនប៉ុន្តែចូលកុំស្អប់ពួកគេឡើយការគម្ពីរដំណឹងល្អបានបង្ហាញយើងឲ្យឃើញយ៉ាងច្បាស់អំពីបុគ្គលដែលមានសេចក្តីសប្បុរសគឺព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់យើងប្រវត្តិសាស្ត្រមានសរសេរចុះថាសាវកពេត្រុសតែងតែយំរាល់ពេលដែលគាត់នឹកចាំពីភាពសប្បុរសដ៏ផ្អែមល្ហែមរបស់ព្រះគ្រីស្ទក្នុងការដែលទ្រង់រាប់រកមនុស្សដែលទ្រង់ជួបជាប្រចាំថ្ងៃសេចក្តីសប្បុរសជាលក្ខណៈសម្បត្តិដ៏ល្អមួយហើយក៏ជាអត្ថប្រយោជន៍ណាស់ក្នុងការរស់នៅប្រចាំថ្ងៃអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទី phleupit តាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទី phleupit សន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ